ព័ត៌មានពីខាងខេត្តសៀមរាបគឺក្រុមប្រតិបត្តិការទេសចរនៅក្នុងខេត្តសៀមរាបបានពិភាក្សាគ្នាដើម្បីពង្រឹងទៅលើវិស័យទេសចរឲ្យកាន់តែមានភាពសម្បូរបែបបន្ថែមទៀតក្រុមប្រតិបត្តិការទេសចរនៅខេត្តសៀមរាបជិត100នាក់បានជួបជុំពិភាក្សាគ្នាដើម្បីពង្រឹងគុណភាពវិស័យទេសចរនិងភ្ញៀវទេសចរនៅកម្ពុជាឲ្យកាន់តែមានភាពសម្បូរបែបបន្ថែមកិច្ចពិភាក្សានេះធ្វើឡើងនៅសណ្ឋាគារ Memory ខេត្តសៀមរាបកាលពីល្ងាចម្សិលមិញក្រុមប្រតិបត្តិការទាំងនោះមកពីសណ្ឋាគារប្រលានយន្តហោះភោជនីយដ្ឋានជាដើមលោកជាពិសេសជាអនុប្រធានទេសចរ STC Club បានមានប្រសាសន៍ថាកិច្ចពិភាក្សានេះផ្ដោតសំខាន់ឲ្យសមាជិកសមាគមទេសចរនីមួយៗផ្ដោតបបិសោតគ្នាទៅវិញទៅមកនៅបញ្ហាប្រឈមលើវិស័យទេសចរនិងធ្វើយ៉ាងណាឲ្យគុណភាពបម្រើសេវាទេសចរដូចជាសណ្ឋាគារភោជនីយដ្ឋាននិងរមណីយដ្ឋានផ្សេងៗមានគុណភាពនិងមានសុខុមាលភាពដល់ភ្ញៀវទេសចរដែលពួកគាត់បានទៅទទួលទានអាហារនៅកន្លែងរបស់ខ្លួនបានទទួលខុសត្រូវលោកបានកសម្គាល់ឃើញថាសេវាវិស័យទេសចរនៅក្នុងខេត្តសៀមរាបបានដំណើរការយ៉ាងរលូនជាពិសេសភ្ញៀវទេសចរមកទស្សនានៅខេត្តនេះកើនឡើងជារៀងរាល់ឆ្នាំដែលលោកថាសមាគមទេសចរត្រូវលើកស្ទួយវិស័យនេះឲ្យមានភ្ញៀវទេសចរមកកាន់កម្ពុជាកាន់តែច្រើនទៀតនៅរដ្ឋាភិបាលទេសចរវាអត់ចេះឆ្អែតទេព្រោះយើងហេតុបាននិយាយអញ្ចឹងដោយទួយ៉ាងថ្ងៃនេះយើងបានធ្វើនៅសណ្ឋាគារលំដាប់កាយ5ដែលថ្មីបង្កើតដើម្បីទទួលសេវាកម្មអញ្ចឹងបានន័យថាអ្នករោស៊ីជួយដូនខេត្តសៀមរាបនៅតែបង្កើតអ្វីដែលថ្មីហើយយើងក៏ត្រូវតែបន្ថែមភាពទេសចរកាន់តែច្រើនខាងពលានយន្តហោះជាយាមដូចយើងបានលើហើយតាមរយៈរដ្ឋាភិបាលបានជាយាមបង្កើតពលានយន្តហោះថ្មីមួយទៀតនៅអនាគតឆាប់ៗខាងមុខនេះគឺដោយសារយើងចង់បានទេសចរច្រើនដោយបណ្ដាប្រទេសក្នុងតំបន់ដែរបាទអញ្ចឹងអ្វីដែលយើងជួបជុំគ្នានេះពេលខ្លះយើងឲ្យអ្នកដែលរោស៊ីក្នុងទេសចរទាំងអស់ហ្នឹងគាត់ចាប់ដើមគិតថាតើមានអីថ្មីដែលគាត់អាចរកទទួលទានបានក្រៅពីអ្វីដែលគាត់មានក្នុងដៃរហូតរួចហើយដល់ថ្ងៃនេះលោកជាពិសេសបានមានប្រសាសន៍ថាកិច្ចពិភាក្សានេះធ្វើឡើងចំនួន27លើកមកហើយក្នុងគោលបំណងឲ្យអ្នកបម្រើវិស័យសេវាទេសចរលើកស្ទួយផ្នែកទេសចរនេះឲ្យមាននិរន្តរភាពជាមួយគ្នានោះលោកក៏បានអំពាវនាវដល់ប្រតិបត្តិការទេសចរត្រូវធ្វើយ៉ាងណានាំគ្នាចូលរួមជាមួយនឹងសមាគមនេះដើម្បីរួមគ្នាឲ្យកាន់តែច្រើនថែមទៀតព្រោះវាអាចជួយដល់ការពង្រឹងដល់វិស័យទេសចរនៅកម្ពុជាផងដែរកាលពីថ្ងៃទី29ខែមីនាកន្លងមកនេះអាដាមថងខុនបានមានប្រសាសន៍ថាចន្លោះពីខែមករាដល់ខែកុម្ភៈកន្លងមកនេះកម្ពុជាទទួលបានទេសចរបរទេសជាង1លាននាក់ជាមួយនឹងកំណើនជាង 11% បើធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2017បើតាមរបាយការណ៍របស់ក្រសួងទេសចរនៅក្នុងឆ្នាំ2017ភ្ញៀវទេសចរអន្តរជាតិជាង5លាន60ម៉ឺននាក់បានធ្វើដំណើរមកលេងកំសាន្តនៅកម្ពុជាដែលបានកើនឡើង 11.8% បើធៀបនឹងឆ្នាំ2016ខណៈដែលភ្ញៀវទេសចរជាតិ11លាននាក់បានធ្វើដំណើរទៅទស្សនារមណីយដ្ឋាននានានៅទូទាំងប្រទេសកម្ពុជា